តារាល្បី Angelina Jolie នាងបានបង្ហើបថាចង់ចែកចែងអំពីជីវិតដ៏ធុញថប់នៅ Hollywood មករស់នៅក្នុងប្រទេសកម្ពុជាបងប្អូនជាទីគោរពរាប់អាននៅក្នុងមួយរយៈចុងក្រោយនេះប្រទេសកម្ពុជាបានទាក់ទាញមេដងរបស់តារាសម្ដែង Hollywood គឺអ្នកនាង Angelina នៅក្នុងមួយរយៈចុងក្រោយនេះគឺនៅក្នុងជីវិតវ័យកាន់តែជ្រាលជ្រែករបស់នាងនាងមានគោលបំណងមួយ គឺចង់រស់នៅក្នុងប្រទេសកម្ពុជាហើយនៅក្នុងពេលដែលចាស់ទៅក៏ចង់នៅក្នុងប្រទេសកម្ពុជាផងដែររហូតដល់ជីវិតចុងក្រោយអ្នកនាងអេនជីលីណាក៏ត្រូវបានគេស្គាល់ថាជាស្ត្រីម្នាក់ដែលខ្លាំងក្លានិងពូកែហើយក៏បានជួយកម្ពុជាមិនស្ទើរនោះដែរជួយផ្សព្វផ្សាយទាំងវប្បធម៌អរិយធម៌របស់កម្ពុជាថែមទៀតផងមិនត្រឹមតែប៉ុណ្ណោះអេនជីលីណាមួយរយៈចុងក្រោយនេះនាងក៏បាន ប្រើប្រាស់ស័កយ័នបែបកម្ពុជាដែលបានយកទៅសព្វផ្សាយនៅលើឆាអន្តរជាតិនៅក្នុងនោះផងដែររហូតមកទុននឹងពេលបច្ចុប្បន្ននេះតារាសម្ដែង Hollywood រូបនេះក៏ក៏ប៉ុន្តែមានគោលដៅដ៏ធំមួយនៅក្នុងថ្ងៃអនាគតគឺនាងចង់រស់នៅប្រទេសកម្ពុជាដែលជាប្រទេសគោលដៅសម្រាប់នាងចាស់ទៅផងដែរដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe នឹង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតកម្ពុជាតារាសម្ដែងល្បីឈ្មោះនៅក្នុងវិស័យ Hollywood គឺអ្នកស្រី Angelina Jolie ដែលមានសញ្ជាតិអាមេរិកនិងកម្ពុជានោះគឺបានបង្ហើបឲ្យដឹងនៅពេលដ៏ខ្លីខាងមុខថាលោកស្រីបច្ចុប្បន្នកំរងចង់ចែកចែងពីជីវិតដ៏ទន់ថប់ស្មុគស្មាញនៅពេលបច្ចុប្បន្ននៅក្នុងខ្សែភាពយន្ត Hollywood ណាដែលបីមករស់នៅក្នុងប្រទេសកម្ពុជាពលគឺនៅក្នុងខេត្តបាត់ដំបង គណៈព័រមេនីទទួលបានការស្វាគមន៍យ៉ាងច្រើនពីប្រជាជនកម្ពុជាជាពិសេសប្រជាជនដែលធ្លាប់រស់នៅជិតផ្ទះរបស់លោកស្រីអេនជីលីណាជូលីសនៅខេត្តបាត់ដំបងតែម្ដងថ្លែងប្រាប់សារព័រមេនីដេលីមីលនិងពលរដ្ឋខ្មែរម្នាក់ដែលមានឈ្មោះថាអឹងផូឡាបាននិយាយថាលោកស្រីអេនជីលីណាគឺមានរុកសម្បត្តិស្រដៀងទៅនឹងពួកយើងរុករៀងដកស្រតុននិងផ្នែកຫມົດស្រួយ នឹងសំភោះស្បែកសក់នឹងក៏ដូចជាពិសេសស្នាមញញឹមរបស់លោកស្រីគឺមើលទៅដូចជាជនជាតិខ្មែរអញ្ចឹងតែទន្ទឹមនឹងគ្នានេះតារាសម្ដែងវ័យ48ឆ្នាំ Angelina Jolie តាមរយៈកិច្ចសម្ភាសន៍មួយជាមួយនឹងកាសែត The World Tricks Not នៅក្នុងសัปดาห์នេះបាននិយាយថាលោកស្រីនឹងចង់ចែកចែងពីជីវិតដ៏ធុញធំនៅក្នុងទីក្នុងទីក្រុងលោក Angeles នៅមកព្រួននៅក្នុងផ្ទះរបស់លោកស្រីនៅប៉ែកអាស៊ីឯគ ਨੇ វិញដែលផ្ទះនៅក្នុងខេត្តបាត់ដំបងនៃប្រទេសកម្ពុជាក៏ប៉ុន្តែគម្រោងនេះគឺត្រូវបានអូបិនឡាយពេលវេលាជាបន្តបន្តដោយសារតែមានរឿងក្តីក្តាមនៅតឡាកាជាមួយនឹងអតីតស្វាមីគឺលោក Bradbit គឺមិនទាន់ដាច់ស្រេចណឡើយទេទោះបីជាយ៉ាងណាក៏ដោយរហូតមកទុននឹងពេលនេះក៏តស៊ូនឹង ផ្លូវច្បាប់ប្រវាងអតីតប្តីប្រពន្ធមួយគូនេះគឺនៅក្នុងជីវិតចុងក្រោយហើយក៏មានន័យថាការចាក់ចែងពីវិស័យសម្ដែង Hollywood គឺមករស់នៅប្រទេសកម្ពុជារបស់លោកស្រីក៏ជិតខ្ល้ายជាការពិតហើយគេនៅចាំបានថាលោកស្រី Angelina Jolie មានតំណែងជំនួញជាមួយនឹងតារាសម្ដែង Brad Pitt នៅក្នុងឆ្នាំ2005និងបានៀបការជាមួយគ្នានៅក្នុងឆ្នាំ2014ប៉ុន្តែក៏ បានបែកផ្លូវគ្នាវិញបន្ទាប់ពីបាន2ឆ្នាំពេលគឺនៅក្នុងឆ្នាំ2016ហើយលោកនឹងក៏ចាប់ពីពេលនោះមករឿងក្តីក្តាមនៃការឡែងលះក៏អូបបន្លាយរយៈពេលប្រមាណជា7ឆ្នាំមកហើយក៏ប៉ុន្តែការទៀមទាសិតចិញ្ចឹមកូនទាំង6នាក់របស់ពួកគេគឺគួរជំរឿផងដែរថាកម្ពុជាតារាសម្ដែង Hollywood Angelina Jolie គឺទទួលបានសញ្ជាតិខ្មែរកាលពីអំឡុងឆ្នាំ2005 នឹងបានទិញផ្ទះមួយនៅក្នុងស្រុកសំឡូតនៃខេត្តបាត់ដំបងដែលគ្របដណ្ដប់ទៅដល់ផ្ទៃដីទំហំរហូតដល់150000ហតតាដែលលោកស្រីនឹងគឺធ្លាប់ប្រើប្រាស់ទីតាំងនេះគឺសម្រាប់ធាត់ពាណិជ្ជកម្មឲ្យក្រុមហ៊ុន Moon Kalin និងលោកស្រីក៏បានទទួលយកកូនខ្មែរម្នាក់ដែលមានឈ្មោះថាម៉ាដបនិងទៅចិញ្ចឹមតាំងតែពីកូម៉ាណូដែលមានវ័យប្រមាណជា77ខែ យ៉ាងណាមិញប្រពន្ធជាមួយនឹងបច្ចុប្បន្នគឺមណ្ឌលកូម៉ាកំព្រាគណៈដែលបច្ចុប្បន្នមកដកគឺមានវិញ22ឆ្នាំដែលផ្ដោតសិតនៅក្នុងនោះផងដែរដោយតាដុកទទួលបាននៅសាជីតអាមេរិកផងដែរដូចជាពលរដ្ឋនេះមានប្រណងដើម្បីទទួលបានពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like